Acoustic guitar strumming, syncopated synth bass enters. Traditional Khmer lute plucking melodic riff. Traditional Khmer lute plucking melodic riff. ញញឹមស្រមលេះពៅបើឃើញភ្លាមហៅតែជាស្ទើរមិនបានសាច់សជាងសៀវភៅតែបើចង់ក្បែរចង់យកពៅឲ្យបានអូនធ្វើជាគូសកបងឲ្យនាងស្គាល់អារម្មណ៍សុខសាន្តបើអូននាងព្រមមែនបងស្ម័គ្រជូនពៅដើរលេងកំសាន្តបើខ្លាចអូនអត់ដឹងចាំបងប្រាប់មានចិត្តបេះខ្សាយបេះមានអាយ៉ៃរំវងមានទាំងស្គរដៃមានសម្លៀកបំពាក់បែបប្រជាប្រិយបងអង្គុយចោងហោងក្មេងរត់សម័យថ្មីមិនដែលភ្លេចជំនាន់មុនមានអាគារតូចធំលូតលាស់រាល់ថ្ងៃខ្មាំងសាមគ្គីជាតិយើងនឹងជោគជ័យសៀមរាបស្រុកខ្ញុំមានប្រាសាទទឹកដីមានដំណាំប្រមូលផលធម្មជាតិថ្មីថ្មីរណូតរណូតយប់នេះបងសុំកំដរកំដរស្អាតដូចទេពអប្សរកែភ្នែកមុខមាត់ល្អនាងស្អាតតាំងពីចុងដៃរហូតដល់ចុងជើងចង្កេះអង្ក្រងទុនភ្លុនមេត្រីមិនចេះភ័យឃើញគេស្លៀកពាក់អញ្ចឹងកុំថាគេតន់សម័យគេចេះជួយដំបាយជួយដាំបង្កាត់ភ្លើងរៀបចំអាហារទៀងទាត់មកទៅវត្តទៅទៅមួយឆ្នាំម្ដងឲ្យបានជួបគ្រួសារត្រឡប់ទៅស្រុកចូលស្រែចំការជួបអ៊ំជួបមីងជួបយាយលោកតារៀបចំអាហារទៅវត្តបាយជូនម៉ាក់ប៉ាសុំសេចក្តីសុខជូនក្រុមគ្រួសារសុំឲ្យជួបស្នេហ៍សុំឲ្យជួបស្នេហា10ឆ្នាំថ្មីចម្រើនជោគវត្តនីញញឹមស្រមលេះពៅបើឃើញភ្លាមហៅតែជាស្ទើរមិនបានសាច់សជាងសៀវភៅតែបើចង់ក្បែរចង់យកពៅឲ្យបាន។